ការងារមួយនេះក្មួយឯងធ្វើបានជោគជ័យថ្ងៃហ្នឹងមេរបស់ពូគាត់មកលេងហើយប្រពន្ធពូអត់នៅអត់នៅទេចឹងក្មួយទៅរៀបចំគ្រប់បែបយ៉ាងទាំងអស់តាំងពីទទួលរយៈទៀកបាយទឹកអលឹកចំណៃណាទទួលធ្វើមេអសំរុំជាមួយឋានៈគាត់ព្រោះគាត់នេះធំណាស់និយាយមេពូឯងហ្នឹងមនុស្សយើងមនុស្សអ្នកធ្វើការរៀបការប៉ុណ្ណាប៉ុណ្ណីបាទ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 ចឹងធ្វើម៉េចកុំអោយឆ្លោះស្រួយអីសោះការងារនេះជំរាបពូចេះសម្រាប់ក្មួយស្អីក៏ចេះនិយាយមិនបានថាស្អីក៏ចេះអើហើយក្មួយធ្វើអ្វីក៏ដោយគឺរៀបចំទៅតាមតម្រង់ថាអ្នកទូចអ្នកធំតាមឋានៈដល់ទៅកូនអភិជនក៏អាចធ្វើបានដែរអូយពូចង់បានហ្នឹងពូចង់បានហ្នឹងពីមុនក្មួយធ្វើនៅសាលាខេត្តអូរបស់អើអូអញ្ចឹងណាបាទអញ្ចឹងរៀបចំមកអស់តាំងពីមហូបអាហារយើងត្រូវធ្វើអីឲ្យសមនឹងចិត្តគាត់ឲ្យសមឋានៈរបស់គាត់យេពីបាក់បើសិនជាពូបង្ហាញមុខគាត់ឲ្យខ្ញុំឃើញខ្ញុំគាត់ឃើញមុខគាត់ដឹងថាគាត់ហូបអីហ៎នេះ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 គាត់នឹងមែនអាហ្នឹងហើយត្រីស្រែត្រីធម្មជាតិមុខគាត់នេះត្រីស្រែត្រីធម្មជាតិមើលមុខដល់ទៀតបាទអូយពិតជាពិសេសមែនផ្ទះគាត់សុទ្ធធម្មជាតិទាំងអស់ចាំសាច់ពេញនឹងបាទតំពុះវៃពុះវៃក្បៃពុះពេញនឹងវាពេញផ្ទះអូអឺហ្នឹងអត់ហ្នឹងទេរ៉ះមកអត់តែត្រីរ៉ះហើយធ្វើមកបានពីមុខពីមុខអើធ្វើពីមុខអញ្ចឹងខ្ញុំរៀនតាមតម្រងហ្នឹងណាបងអើត្រីរ៉ះមួយធ្វើពីមុខពីមុខអរគុណយេប៉ណ្ណេះពូលេងបារម្ភហើយជិញនេះជិញថ្ងៃនេះកិត្តិយសមេបានជួយមកលេងផ្ទះខ្ញុំណាប៉ុន្តែអត់បានដឹងមុនអត់បានរៀបចំគួសមអីទេអូយមិនអីទេគ្នាឯងបងអូនណាមួយបងអូនស្រីអត់នៅខ្ញុំសូវប្រកែដែរគុយគុយបាទអរគុណរៀបចំផ្ទះបានស្អាតគ្រឿនបាទពូអឺលើមកភ្ញៀវឃ្លានណាក្មួយអញ្ចឹងហ៎បាទមេខ្ញុំគណៈគ្រប់គ្រងនៅផ្ទះនេះយើងដាក់គណៈបានសំនេះអូខេដាក់នេះមកដាក់នេះដាក់នេះមកគាត់ធ្វើអីចាំមកសួរគាត់ឯណាទៅអាបើយើងមិនដឹងពីការរស់នៅទីលានរបស់ផ្ទះគាត់សួរគាត់មិនគាត់ដឹងមិនដឹងសួរគាត់ហើយខ្ញុំឯងមកមុនខ្ញុំយកត្រូវព្រោះត្រូវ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 ខ្ញុំឯងមកមុនបាយចឹងហីមិនបាយគេទុកសម្រាប់លាងមាត់ពេលបាយហើយយល់នេះទេពូត្រូវយល់សួរមេក៏គាត់ដឹងដែរបាយហើយបានលាងមាត់ហ្នឹងសម្រាប់ក្មេងនេះឧក្មេងវាស៊ីហើយវាប្រាក់មាត់យើងទៅលាងមាត់វាហើយយើងចាស់ហើយហ្នឹងស៊ីប្រាក់មាត់ដែរអញ្ចឹងទៅហូបមុនក៏បានដែរផ្អែមដើម្បីតាក់ទាញអារម្មណ៍ហើយនិយាយមើលមើលស៊ីស៊ីខ្ញុំនិយាយមើលក្មេងគាត់មិនមិនក្មេងទេគាត់ចាស់ហើយសុំទោសមីផងនេះទៅដឹងខ្ញុំលបអីទេប្រពន្ធអត់នៅដល់អញ្ចឹងរៀបចំអត់ទាន់មេអត់បើគាត់ថាចាំបាយចាំហូបអ្នកប្រាប់បានថាពូគាត់ទេទាល់គ្នាទៅដឹងទេមីស្រីស្អាតផងមិនទេអីទៅផងវិញអញ្ចឹងអីទេអត់អីទេបើផាឆ្មាណាមួយឆ្មាណាលូនបានចាក់អញខានច្រាស់ឡើយអាមេពូសាហត់ណាស់វើបាទមែនយើងអ្នកធ្វើអ្នកធ្វើអាណាចាំទីចាំស៊ីវាវាមិនដូចគេទេអញចុះនេះបាទប្រើសំបីចឹងចុះបើជាក់ស្ដែងចឹងមែននេះស៊ីស៊ីមិនហើយចាំហូបណាពីមុខត្រីមួយអាធ្វើពីមុខចុះមិនមើលទេក្បាលអាំងឯងកតុយនេះជាតិបំពងកែឆ្នៃមែន
បាទតែមួយមកកណាត់អង្គមកកណាត់កំពងនេះមកហូបថ្មីបាទខ្ញុំរៀបឲ្យទៅតាមតម្រងហ្មេបាទបាទមនុស្សធម្មតាគ្មានឱកាសបានហូបទេតាពូខ្ញុំខ្ញុំដើរធ្វើស៊ីផងតលូនមេមកចឹងទៅខ្ញុំអត់មានសាកដល់វិស្នាដៃឲ្យខ្ញុំកណាត់គ្រប់ក្រុងនឹងផ្ទះហ្នឹងណាហ្មេបាទនិយាយសាចាស់អឺណែដល់សាហូបសាបាយគ្រឿនបាទបាទកុំប្រកាន់ហ្មេមិនទេធ្វើមិនទេច្បាយតាស្លាប់ពីនោះពី3បាទនិយាយទៅខ្ញុំរៀបចេះដើម្បីបញ្ជាក់ថាការរាប់អានចំណងមិត្តភាពពូនឹងមេមិនណាច់ថាយើងស្រឡាញ់គ្នាប៉ះទៅហើយបាយមួយហូបពីអ្នកហ្មងមកចានហូបពីអ្នកហ្មងមើលកាន់តែស្អិតល្មួតថែមទៀតបាទសុំសុំទូផងមេទៅហូបហូបហូបពីមួយបាទអត់អីជិះជិះសាចាំមេជិះសាចាមេជិះខ្ញុំទៅមេជ្រុលផោមមកភីតមិញហ្នឹងវាផោមមកគិតមកនេះផោមពូហ្នឹងថាជា play play គេមិនផ្សាប់ហើយផោមមនុស្សកោពុះរកអាចមកព្រឹកអីចាំទៅមិញមេសាមិញខ្ញុំហូបកើតហូបក៏វាមិននៅដល់វារៀបមកព្រឹកអីហ្នឹងរៀបអាចប្រហែលថាតែសំខាន់ទឹកមិញមុនមេមកហ្នឹងវាគាត់តែផ្អាក់រៀបវារឿងធូរប៉ុន្តែនៅតែរៀបទេហើយវាពិបាកទៀតមេដោយសារផ្ទះពូខ្ញុំហ្នឹងទប់ទឹកទៅគាត់ហ្នឹងវាស្ទះអពើយើងរៀបអាចចូលទុកមានទៅធុលឡើងមកខ្មួលមិនតែត្រាវិញហ្នឹងគ្រឿនហើយគាត់ពេលនិយាយអីអាអានេះជាការពុតយើងទៅដាក់ក្រូចអីទេណាឥឡូវបងទៅវិញណានេះហូបចុះមានភាសាអីទៅណាមេអត់អីទេបងទៅឯងនេះហូបចុះណាចុះមេពូឯងអត់នៅហូបត្រីទម្រង់ហ្នឹងទេខំរៀបតលដៃសិតតត្រីទម្រង់អាទម្រង់ណាមេគាត់អ្នកធំអ្នកធ្វើការចឹងពិបាកណាស់យកធ្វើអីទៅតាមតម្រងទៅត្រូវអារម្មណ៍របស់គេអើល្អចឹងបានចេះគ្រប់បែបយ៉ាងមែនទេបាទស្គាល់គ្រប់កន្លែងមែនទេគាត់ទាំងអស់ល្អណាស់ស្គាល់ផ្លូវទៅផ្ទះវិញទេទៅផ្ទះខ្ញុំស្គាល់ផ្ទះឲ្យស្គាល់ដែរស្គាល់ហើយទៅវិញបានដែរនឹងឯងបានអត់ចាំបាច់មានអាជូនេះមែនទេមិនបាច់ទេមនុស្សហៅខ្ញុំទៅហើយហើយចេះសំលៀកបំពាក់ខ្លួនឯងឯងចេះបត់ទេបាទពូបត់ទៅតាមតម្រងយ៉ាងអូចេះចេះបត់ដាក់កាបូបដាក់អីដែរណាបាទបាទពូអូអូខេឥឡូវទៅបត់ចុះឲ្យទៅផ្ទះចុះណាទៅផ្ទះទៅផ្ទះទៅចុះអរគុណណាហើយវាសួរជីម៉ូតូទូណាពូនិយាយចឹងខ្ញុំងឹតមកខឹងមកពូអត់ទេវាចេះច្រើនពេកចឹងពូបាក់ទទួលយកណាតែខ្ញុំនឹងសល់អ្វីចំណេញខ្ញុំសល់ច្រើនទៀតតើអឺសល់ប្រើទៀតទៅប្រើនៅផ្ទះណាកុំប្រើនេះអស់ពេកទុកសំចៃទុកព្រោះយើងយឺតនៅអាយុកាលវែងទៅផ្ទះចុះយីអានេះចេះគ្រប់ទម្រង់មែនចេះនេះចេះបាកាសម្បូរសារធាតុរ៉ីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភពជាផលកម្លាំង